بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكر لأمنكم جمع الله جميعا صلى الله عليه وسلم لنبي محمد صلى الله عليه وسلم. قال في سابنا من قدو جي قال في مسال من جي بان بق سراي تأتو نن قاد في عبادات أوي تا هاي تا عبادات أوي تا جي قول كره رو ين هاي تا ركن ني عبادات هاي أوي تا جي لأخان ني قا تطول يوب عبادات هاي نن قا لأ يوب اوتي هوا مو جم نون تأتو نن بروفيت ໃນອິບາດັດໃຫ້ນຶງການបែងចែកការបែងចែកអវយវៈដោយការបែងចែកអិបាដັດដោយគិតតាមការអនុវត្តតាមរយៈអវយវៈទាំងមូលនៅក្នុងចិត្តនៅក្នុងខ្លួនប្រាណរបស់យើងនៅក្នុងខ្លួនប្រាណរបស់យើងដែលការពិសាលមិនយើងមកចប់ត្រឹមថាអិបាដັດខាងផ្លូវចិត្តអិបាដັດខាងអំណាចនិងអិបាដັດ ខាងកាយវិការជិតថ្ងៃនេះយើងបន្តតទៅទៀតតេតតូនឹងការថែរក្សាការពីរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំចំពោះតោហេតបានន័យថានប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកប្រឹងប្រែងមែនទែនគ្រប់វិធីសាស្ត្រទាំងអស់ដើម្បីការពារអ៊ុម្មាត់របស់គាត់ការពារប្រជាពលរដ្ឋរបស់គាត់ឲ្យ គេចផុតពីប្រការដែលនាំឲ្យខូចតោហេតគេចផុតពីប្រការដែលនាំឲ្យខូចតោហេតបាទនេះលោកប្រឹងប្រែងការពារតោហេតប្រឹងប្រែងការពារតោហេតដើម្បីឲ្យអ៊ុម្មាត់របស់លោកស្ថិតនៅលើតោហេតដែលបរិសុទ្ធនៅលើតោហេតដែលបរិសុទ្ធដូចយើងដឹងការពីលោកមុនហើយថារាល់ការធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះជាម្ចាស់ទាំងអស់គឺទាមទារឲ្យមានតោហេតទាមទារឲ្យមានតោហេត ព្រះប្រកបណានប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកព្យាយាមយ៉ាងខ្លាំងដើម្បីប្រជាជាតិរបស់លោកទាំងមូលទទួលបានកិត្តិយសខ្ពង់ខ្ពស់រឹងមាំនិងបំពេញកាតព្វកិច្ចនៅតោហេតបានពេញលេងហើយជៀសឆ្ងាយពីរាល់មជ្ឈបាយនិងមូលហេតុទាំងអស់ដែលនាំទៅរកប្រការដែលផ្ទុយនឹងតោហេតនេះនិងនាំឲ្យខូចតោហេតនេះបានន័យថានប៊ីយើងសល្លល្លោហ៊ូជាមែនទេ الله جميع بان مين بنتو تا لقد جاءكم رسول من حريص عليكم بالمؤمنين رؤوف الرحيم من نيتا بيت برقتنا بان مو كان بو نك هاي نو رسول موي روب داي چنج امبي بوج بونغ ربا بو نك كوت مين سبيب لومبا تكون تكون نا چمپو كا لومبا داي بو نك جوب برتيه كوت پشي ييم چنج بان لو سمراب بو نك ហើយរូបគាត់មានចិត្តករុណានិងអាណិតស្រឡាញ់ចំពោះអ្នកដែលមានអ៊ីម៉ានចំពោះអ្នកដែលមានជំនឿស្រោះតោបាអាយ៉ាទី 128 ចឹងអាយ៉ានេះបញ្ជាក់ថាអ្វីដែលនាំឲ្យយើងមានការលំបាកគឺគាត់មានការឈឺចាប់គាត់មានការលំបាកធ្ងន់ធ្ងរមែនទែនសម្រាប់លោកដូច្នេះលោកព្យាយាមធ្វើរាល់វិធីសាស្ត្រដែលជួយឲ្យយើងទទួលបាន ជោគជ័យដែលយើងទទួលបានជោគជ័យជាពិសេសគឺការថែរក្សាតោហេតរបស់យើងទាំងអស់គ្នាដើម្បីយើងទទួលបានជោគជ័យទាំងនៅក្នុងលោកីយ៍នេះនិងនៅថ្ងៃបរលោកឬក៏ថ្ងៃអាខិរិតខាងមុខជាការពិតណាស់រ៉ាស៊ូលុល្លោះសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកបានបង្កើនការហាមឃាត់អំពីប្រការជិរិកយ៉ាងខ្លាំងលោកបានប្រាប់ឲ្យប្រុងប្រយ័ត្នបានព្រមមានបានប្រាប់ម្ដងហើយម្ដងទៀតលោកប្រាប់ជាលក្ខណៈទូទៅ ហើយក៏បានប្រាប់ជាលក្ខណៈពិសេសដើម្បីការពារសាសនាដ៏បរិសុទ្ធសាសនារបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសាឡាមដែលត្រូវបានបញ្ជូនមកជាមួយលោកនៅប្រការទាំងឡាយទាំងពាក្យសម្ដីនិងទង្វើដែលអាចនាំឲ្យទន់ខ្សោយតោហេតជឹងលោកបានប្រាប់បានណែនាំទាំងអស់ហើយបានប្រាប់ឲ្យយើងប្រុងប្រយ័ត្ន ពីប្រការទាំងឡាយណាដែលនាំឲ្យតោដែលនាំឲ្យទន់ខ្សោយឬក៏ខូចតោហេតុ
ទាំងអស់នេះសុទ្ធតែមានបញ្ជាក់យ៉ាងច្បាស់លាស់នៅក្នុងសុណាហរបស់នប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសឡាមដែលត្រឹមត្រូវពិតប្រាកដលោកបានបង្ហាញនៅភ័ស្តុតាងបានបំបត្តិនៅភាពមិនច្បាស់លាស់បានត្រួសត្រាយផ្លូវនិងបានកាត់ផ្តាច់នៅមូលហេតុផ្សេងផ្សេងដែលគេយកធ្វើជាលេសបាទនេះដែលគេយកធ្វើជាលេសដើម្បីធ្វើខុសពីតោហេតុឬក៏ដើម្បីធ្វើប្រកាសជារិទ្ធទៅទៅវិញមានអ្នកខ្លះបានចាត់ទុកថាការមានតោហេតុនេះគឺជាប្រកាសជារិទ្ធផ្ទុយទៅវិញការធ្វើជារិទ្ធនោះគឺជាតោហេតុទៅវិញបាទនេះផ្ទុយពិតធ្វើជាមិនពិតមិនពិតមកធ្វើជាពិតខុសធ្វើជាត្រូវយកមកធ្វើជាខុសនៅវគ្គបន្ទាប់នេះនឹងមានការបង្ហាញអំពីការការពាររបស់រ៉ាស៊ូលុល្លាហ៍ ṣallallāhu alayhi wa sallam ចំពោះបញ្ហាតោហេតការទប់ស្កាត់គ្រប់ច្រកដែលនាំទៅរកប្រការជិរិកនិងប្រការមិនត្រឹមត្រូវចឹងនៅវគ្គបន្ទាប់នេះយើងនឹង លើកយកអំពីការការពារទប់ស្កាត់របស់នប៊ីយើងមូហាម៉ាត់ ṣallallāhu alayhi wa sallam ទៅដែលនាំទៅរកប្រការជិរិកដែលនាំទៅរកប្រការជិរិកជាពិសេសគឺប្រការជិរិកធំនេះតែម្ដងជាពិសេសគឺប្រការជិរិកធំចំណុចទី1ដែលយើងនឹងលើកយកមកបញ្ជាក់បន្តនេះគឺការស្ដោះព្រោះការស្ដោះព្រោះការស្ដោះផ្លុំនៅពេលដែលយើងមានជំងឺអ្វីមួយយើងទៅរកគ្រូដើម្បីឲ្យគ្រូស្ដោះទី1យើងត្រូវដឹងថាតើអ្វីទៅហៅថាការស្ដោះនិយមន័យការស្ដោះព្រោះគឺជាការសោតផ្លុំដើម្បីព្យាបាលជំងឺដោយប្រើអាយត្តក្នុងគម្ពីរកូរ៉ានឬក៏ការឌូអារបស់នប៊ីយើងមូហាម៉ាត់ ṣallallāhu alayhi wa sallam ដែលពិតប្រាកដត្រឹមត្រូវចឹងការស្ដោះព្រោះដែលការស្ដោះព្រោះនេះគឺការសោតផ្លុំទៅលើកន្លែងដែលយើងឈឺកន្លែងដែលមានជំងឺហ្នឹងដើម្បីព្យាបាលជំងឺហ្នឹងដោយការប្រាអាយ៉ាត់កូរ៉ានឬក៏ប្រាឌូអាដែលនប៊ីយើងមូហាម៉ាត់ ṣallallāhu alayhi wa sallam លើកធ្លាប់ឌូអាច្បាប់របស់វាតើការសោតបែបនេះតើច្បាប់បានកំណត់យ៉ាងដូចនេះច្បាប់របស់វានៅក្នុងសាសនាអ៊ីស្លាមគឺត្រូវបានគេអនុញ្ញាតឲ្យអនុវត្តវាបានដោយស្បែកលើប៉ុតាងដូចខាងក្រោមទី1ហាឌីសដែលរៀបការដោយអាហ្វប៊ិនម៉ាលិករ៉ាឌីយ៉ាឡោះអានូដែលមានសេចក្តីថាគុណណានរគីហ្វីលជាហីលីយ៉ាតិហ្វកុលណាយារ៉ាស៊ូលឡោះកៃហ្វតារ៉ាហ្វីដាលិកកាលអ៊ីរីឌូអាឡៃយ៉ារុកាកុំឡាបាសប៊ិររុកាម៉ាឡាំយ៉ាគុនហ្វីហ៊ីស៊ីរគុនមានន័យថាយើងបានធ្វើការស្ដោះផ្លុំនៅសម័យដើមគឺសម័យយ៉ាហ៊ីលីយ៉ាយើងក៏បានសួរថាអោរ៉ាស៊ូលុលឡោះតើលោកគិតយ៉ាងដូចម្ដេចបាននេះតេតតូននឹងការស្ដោះផ្លុំហ្នឹងលោកគិតយ៉ាងដូចម្ដេចលោកបានឆ្លើយថាចូលពួកអ្នកបង្ហាញខ្ញុំការស្ដោះផ្លុំរបស់ពួកអ្នកបាននេះថាណាវីសូមឲ្យគាត់នឹងបង្ហាញតើការស្ដោះផ្លុំហ្នឹងធ្វើយ៉ាងដូចម្ដេចបន្ទាប់មកលោកបានបញ្ជាក់ថាមិនជាបញ្ហាអ្វីទេក្នុងការស្ដោះផ្លុំដរាបណាវាគ្មានប្រការជិរិច្ចក្នុងនោះបានន័យថាយើងត្រូវដឹងច្បាស់ថាមិនមានប្រការជិរិច្ចនៅក្នុងការស្ដោះផ្លុំនោះទេស្ដីពីការមួយផ្សេងទៀតអំពីអានាសប៊ីនម៉ាលិកបាទរ៉ាឌីយ៉ាឡោះអានហ៊ូមានសេចក្តីថាអានាសប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានហ៊ូកាលរ៉ខខសរ៉ាស៊ូលុលឡោះ ṣallallahu alayhi wasallam ហ្វីររុកយ៉ាទីមីលអៃនីវ៉ាល់ហ៊ូម៉ាវ៉ាន់ណាំឡាមានន័យថាអំពីអានាសប៊ីនម៉ាលិកបាននិយាយថារ៉ាស៊ូលុល្លាហ៍ ṣallallāhu alayhi wa sallam លោកបានអនុញ្ញាតឲ្យមានការស្ដោះផ្លុំអំពីជំងឺអែនអំពីពឹសនិងអំពីណាំឡាជំងឺអែនគឺជាជំងឺអែនពាក្យថាអែនមានន័យថាភ្នែកចឹងជំងឺអែនគឺជាជំងឺម្យ៉ាងដែលកើតឡើងដោយសារភ្នែករបស់អ្នកដទៃស្របតាមការកំណត់របស់អល់ឡោះបានន័យថានៅពេលមានបុគ្គលខ្លះអល់ឡោះបានបើកឲ្យគាត់គឺនៅពេលដែលគាត់មិនពេញចិត្តនឹងរឿងអ្វីមួយគាត់សម្លឹងដោយការមិនពេញចិត្តធ្វើឲ្យអ្នកដែលគាត់សម្លឹងដោយភ្នែករបស់គាត់នោះមានជំងឺជាពិសេសក្មេងៗដូចជាមានការភ័យខ្លាចមានការតក់ស្លុតមានការយំអ្វីសពគ្រប់បែបយ៉ាងហ៊ូម៉ាគឺពឹសបានន័យថាដោយសត្វដែលមានពឹសដូចជាក្អែបឬក៏ខ្ទួយតិចខ្ទួយខំអីហ្នឹងវណ្ណមឡាណមឡាគឺជាដំបៅម្យ៉ាងដែលកើតឡើងជាដំបៅម្យ៉ាងដែលកើតឡើងនៅចំហៀងខ្លួនបានគេថាកើតឡើងនៅត្រង់ចំហៀងខ្លួននេះនៅត្រង់
ជំហៀងខ្លួននេះ عن عائشة رضي الله عنها قالت كان رسول الله صلى الله عليه وسلم إذا اشتكى منا إنسان مسحه بيمينه ثم قال أذهب البأس رب الناس واشفي أنت الشافي لا شفاء إلا شفاؤك شفاء لا يغادر سقما من نتا أم في عائشة رضي الله عنها بان يتا رسول الله صلى الله عليه وسلم نبي من نامنه ងោតអូចអែប្រាប់យើងនៅការឈឺត្រង់កន្លែងណាមួយគាត់តែងតែយកដៃស្ដាំរបស់គាត់ជូតត្រង់នោះហើយសូថាអធហបិលបសរបនាសវ៉ាស្ហ្វីអន្តាស្ហ្វីឡាស៊ីហ្វាអ៊ីឡាស៊ីហ្វាអូកាស៊ីហ្វាអានឡាយូហ្គាឌីរុសាកមានន័យថាសូមជួយបំបត្តិគ្រោះផងឲ្យម្ចាស់របស់មនុស្សលោកទាំងអស់សូមជួយព្យាបាលផងត្រង់ជាអ្នកព្យាបាល មានការព្យាបាលក្រៅពីការព្យាបាលរបស់ទ្រង់ការព្យាបាលដែលមិនទុកចោលនៅជំងឺនេះជារវយៈរបស់អ៊ីម៉ាមប៊ូខារីហើយនឹងមូស្លីមក៏ប៉ុន្តែតកតងនឹងការស្ដោះព្រោះឬក៏ស្ដោះផ្លុំដែលច្បាប់អនុញ្ញាតមួយនេះគឺមានលក្ខខណ្ឌមួយចំនួនគឺមានលក្ខខណ្ឌមួយចំនួនត្រូវអនុវត្តហើយយើងនឹងលើកយកលក្ខខណ្ឌនេះមកបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នានៅក្នុងសប្ដាហ៍ក្រោយទៀតអ៊ីនសាអល់ឡោះ هذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين.